បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បងប្អូនអរំប្រិយមិត្តទាំងអស់មកតាមតាមនៅព័ត៌មានថ្មីមួយទៀតហើយបាទមូលហេតុនេះហើយដែលអ្នកជាប់ក្នុងរូងភ្នំទាំង12អ្នកនាំគ្នាទៅកោសក់បួសនៅឯវត្តបាទចង់ដឹងថាមូលហេតុអ្វីទៅទៅប្រកាសទៅបួសក្មេង11អ្នកនិងគ្រូបង្វឹកម្នាក់ដែលបានជាប់ខ្លួនក្នុងរូងភ្នំທາງលួងរហូតដល់លោក3ក៏ក្រៅពិភពលោកពេលនេះបានកោសក់បួសហើយស្នាក់នៅសមាធិផ្លូវចិត្តរៀនធម៌អរយៈពេល9ថ្ងៃដើម្បីជូនកុសលដល់ព្រះមហាក្សត្រក្រុមអ្នកជួយសង្គ្រោះព្រមទាំងអតីតហ៊ានជើងទឹកម្នាក់ដែលបានពលីក្នុងបេសកកម្មចំណែកក្មេងម្នាក់ទៀតមិនបានចូលរួមបួសទេដោយសារជាអ្នកកាន់សាសនាគ្រឹស្តការកោសក់បួសទាំងក្មេងបំបួសក្មេងទាំង11អ្នកនេះនិងគ្រូបង្វឹកវ័យក្មេងបានចាប់ផ្ដើមនៅព្រឹកនេះដោយមានការចូលរួមពីអាជ្ញាធរមន្ត្រីពាក់ព័ន្ធក្នុងខេត្តព្រមទាំងញាតិមិត្តនិងពុទ្ធបរិស័ទចំណោះជើងវត្តយ៉ាងច្រើនកុះករក្រៅពីនេះក៏មានក្រុមវិជ្ជាបណ្ឌិតនិងទាហានជាច្រើនរូបដែលបានចូលរួមជួយសង្គ្រោះមនុស្សទាំង13នាក់ដែលជាប់ក្នុងខ្លួនក្នុងលអាងកាលពីជាង1ខែមុនផងដែរក្មេងទាំង11នាក់ដែលបានបំពោះនេះនឹងត្រូវត្រឡប់ទៅវត្តវិញដើម្បីរៀនធម៌សមាធិផ្លូវចិត្តរយៈពេល9ថ្ងៃលើកលែងតែគ្រូបង្វឹកដែលមានឈ្មោះថាឆានថាវុនមានបំណងចង់ស្នាក់នៅវត្តជូជាងនេះព្រោះពីមុនលោកក៏ជាអ្នកធ្លាប់បួសរៀនផងដែរម្យ៉ាងវិញទៀតលោកចង់សម្អាតជំរះផ្លូវចិត្តចំពោះការជួបរឿងដ៏កំសត់និងការយល់ច្រឡំពីនារីម្នាក់ដែលថាខ្លួនជាប្អូនប្រុសទាំងដែលម្ដាយឪពុកបានស្លាប់ចោលកំព្រាតាំងពីក្មេងនោះនៅក្នុងវត្តដែលបំពោះមនុស្សទាំង12នាក់ក៏មានដាក់តាំងរូបរបស់លោកសាម៉ានគូណានជាអតីតហ៊ានជើងទឹកថៃដែលបានពលីក្នុងបេសកកម្មជួយសង្គ្រោះអ្នកជាប់ក្នុងរូងភ្នំតាមពិតបុរសរូបនេះបានឈប់ពីការងារជាទាហានជើងទឹកយូរណាស់មកហើយប៉ុន្តែពេលឮដំណឹងថាក្មេងៗនិងគ្រូបង្វឹកជាប់ក្នុងរូងភ្នំក៏មានចិត្តអាណិតហើយស្ម័គ្រចិត្តជួយដោយគ្មានលក្ខខណ្ឌផងដែរជាអកុសលបុរសវ័យ38ឆ្នាំរូបនេះបានជួបគ្រោះថ្នាក់ថប់ដង្ហើមស្លាប់ក្នុងរូងភ្នំដោយសារខ្វះអុកស៊ីសែនដោយលោកបានជួបគ្រោះថ្នាក់នៅម៉ោង1រំលងអាធ្រាត្រពេលកំពុងតែព្យាយាមបំពេញកិច្ចការទាំងនឿយហត់ព្យាយាមយកបំពង់ឧស្ម័នទៅរាយក្នុងរូងភ្នំដើម្បីជួយសង្គ្រោះក្មេងៗចេញមកវិញមនុស្សជាច្រើនបានចាត់ទុកលោកសាម៉ានគូណានជាវីរៈបុរសក្នុងបេសកកម្មនេះតែក៏រៀបចំពិធីបុណ្យយ៉ាងធំជូនលោកផងដែរភ្លាមៗនោះក្រោយជួយសង្គ្រោះចេញពីរូងភ្នំក្មេងទាំងអស់ក៏បានដឹងពីការស្លាប់របស់លោកបាទក្មេងទាំងអស់មិនបានដឹងពីការស្លាប់របស់លោកនោះទេដោយសារតែអាជ្ញាធរបានព្យាយាមលាក់ដើម្បីកុំឲ្យប៉ះពាល់ផ្លូវអារម្មណ៍ខ្លាំងពេកប៉ុន្តែរំលងបានប្រហែលថ្ងៃនៅពេលដែលក្មេងទាំងនោះមានសុខភាពល្អហើយទើបអាជ្ញាធរបានប្រាប់ដំណឹងដល់រដ្ឋធម៌នេះធ្វើឲ្យពួកគេស្រក់ទឹកភ្នែកក្តុកក្តួលចិត្តយ៉ាងខ្លាំងពួកគេក៏បានរួមគ្នាគូរូបលោកសាម៉ានគូណានដើម្បីជាការរំលឹកគុណផងដែរហើយនៅពេលនេះគឺបួសរំលឹកដល់វិញ្ញាណក្ខន្ធលោកតែម្ដងក្មេងទាំង12នាក់និងគ្រូបង្វឹកបានជាប់ក្នុងរូងភ្នំທາງលួងកាលពីថ្ងៃទី23ខែមិថុនាហើយ9ជប់បន្ទាប់ទៅក្រុមអ្នកជ្រមុជទឹកប្រទះឃើញពួកគេមានជីវិតទាំងអស់នៅលើទីទួលក្នុងរូងភ្នំដោយសារស្ថានភាពពិបាកខ្លាំងពេកក្មេងទាំងនោះត្រូវបានបន្តជីវិតក្នុងរូងភ្នំអស់រយៈពេលប្រមាណថ្ងៃទៀតហើយរហូតដល់ថ្ងៃទី10ខែកក្កដាទើបក្រុមអ្នកជួយសង្គ្រោះអាចនាំខ្លួនពួកគេបានមកទាំងអស់ផងដែរបាទចំពោះអត្តបទនេះគឺជាអត្តបទមួយដែលធ្វើឲ្យពិភពលោកភ្ញ
ញាក់ផ្អើលនៅពេលដែលក្មេងទាំង12ទាំង13អ្នកនេះគឺបានជាប់ខ្លួននៅក្នុងរូងភ្នំតាមលួងអស់រយៈពេល9ថ្ងៃប៉ុន្តែពួកគេទាំងអស់គឺសុទ្ធសឹងតែនៅរស់រានមានជីវិតដោយភាពអត់ឃ្លាននៅក្នុងរូងភ្នំផងដែរបាទចំពោះអត្ថបទនេះ Channel Share Award ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Share Award ទាំងអស់គ្នាបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតផងបាទសូមអរគុណសូមជម្រាបលា